អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KX Money Online ទីដែរគឺថ្ងៃនេះដែរខ្ញុំមានកម្មវិធី game ដែលថ្មីនេះដែរចង់ចែកជាមួយពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការរកលុយជាមួយនឹង game មួយហ្នឹងអូខេនេះគឺជា game ដែលខ្ញុំចង់ណែនាំពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការរកលុយជាមួយនឹង game មួយហ្នឹងអូខេគឺ Lucky Shots អូខេឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅកាន់ Play Store តែម្ដងទៅដើម្បីដំឡើង game មួយហ្នឹងទាំងអស់គ្នាអូខេនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកកាន់ Play Store ពុកម៉ែបងប្អូនទាំងអស់គ្នាអាច search ឈ្មោះមួយហ្នឹងឬក៏អាចចុច link នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងចុចឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងហើយមួយទៀតអ្វីដែលសំខាន់គឺលេខកូដណែនាំសម្រាប់ដាក់ទៅគឺពុកម៉ែបងប្អូនទាំងអស់គ្នានឹងអាចធ្វើការរកលុយជាមួយនឹងកម្មវិធីតែម្ដងទៅអូខេឥឡូវចាំតិចទៅយើងរត់ដល់ពេញគឺយើងអាចលេងជាមួយកម្មវិធីនឹងបានហើយអូខេគឺកម្មវិធីហ្នឹងគឺយើងអាចធ្វើការចុចកូនជ្រូកហ្នឹងទៅអូខេរហូតដល់វានោះពេញនោះឡើងអញ្ញូហ្នឹងពេញគឺយើងអាចធ្វើការរកលុយបានហើយនេះយើងសន្សំកាក់ហ្នឹងទៅដើម្បីសន្សំរកលុយចឹងណាអូខេងាយស្រួលទេងាយងាយមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាអូខេមានតែការចុចហ្នឹងទៅហើយកន្លែងនេះបើសិនជាយើងចង់មើលពាណិជ្ជកម្មគឺយើងចុចកន្លែងនេះបើអត់មើលមើលចុចខាងក្រោមអូខេឥឡូវយើងមិនបាច់មើលក៏បានដែរឥឡូវយើងចុចធម្មតាទៅអូខេហ្នឹងហើយហើយពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការចុចកន្លែងសញ្ញាបូកនេះបាននេះកន្លែងនេះបានធ្វើការយើងទៅcheck in ប្រចាំនេះប្រចាំថ្ងៃយើងអាចធ្វើការអានេះកាក់ free អានេះមើលវីដេអូបាន5ដងអូខេឥឡូវនេះឡើងណែនាំមិត្តភ័ក្តិអញ្ចឹងយើងអាចធ្វើការលេងបាននេះអាច free បានអូខេ46នាទីគឺយើងអាចមក check ឡើងបានម្ដងទៀតហើយឡើងនេះមួយទៀតដែរគឺឡើងមើលពាណិជ្ជកម្មអូខេចឹងយើងធ្វើការបាន10កាក់ទៀតហើយតោះឥឡូវយើងចូលទៅកន្លែងដែលលេខណែនាំមិត្តភ័ក្តិឬក៏ណែនាំសមាជិកចឹងណាអូខេនេះគឺជាលេខរបស់ខ្ញុំនេះគឺជាលីងរបស់ខ្ញុំអូខេកុំភ្លេចយកលេខកូដឡាយនេះយកដាក់ឡាយនេះអូខេហ្នឹងហើយគឺខ្ញុំនឹងដាក់លើវីដេអូមួយនឹងតែម្ដងហើយជាមួយលេខកូដខ្ញុំធ្វើការដាក់តែម្ដងឡាយអា QQ ឡាយខាងនេះទៅអូខេចុចកន្លែងហ្នឹងទៅគឺយើងទូបាន800កាក់បន្ថែមអូខេសម្រាប់ការរកលុយហ្នឹងហើយអញ្ចឹងខ្ញុំដាក់លេខកូដណែនាំមកខ្ញុំដាក់នៅកន្លែងលើវីដេអូមួយហ្នឹងអូខេអញ្ចឹងគឺងាយស្រួលទេឡាយនេះគឺកន្លែងដែលយើងដំបានអញ្ចឹងណាអូខេនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចង់មើលឡាយលុយចុចឡាយលុយហ្នឹងតែគឺវានាំមកចូលដល់ឡាយនេះអញ្ចឹងគឺយើងអាចដកលុយទេណាបានហើយគ្រាន់ចុចឡាយស្ញាប្រួយមួយហ្នឹងអញ្ចឹងយើងអាចធ្វើការកំណត់បានអូខេអមថាប្រទេសអាមេរិកចឹងគឺយើងអាចធ្វើការដកបានប៉ុណ្ណឹងចំនួន2លានកាក់គឺយើងអាចទទួលបានតាមនឹង Play Store ឬក៏ Amazon ឬក៏អីអីផ្សេងចឹងគឺយើងអាចដកតាមបានអូខេឥឡូវវាអស់ពាណិជ្ជកម្មហើយហ្នឹងហើយងាយស្រួលមែនតើនេះក៏ធ្វើការចុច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 ចាំមកខ្លួនជុកហ្នឹងតើយើងធ្វើការដើរលេងបានហើយចឹងយើងអាចបានចំនួន Play Store 62 cent ហើយយើងចុចនេះតែហ្នឹងហើយជាមួយនឹងកម្មវិធីមួយហ្នឹងងាយស្រួលមែនទេសម្រាប់ការណែនាំពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកមេលពុកម៉ែបងប្អូនទាំងគ្នាអូខេបើសិនជាមានសមាជិកថ្មីមិនទាន់បានជួយ Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយ Subscribe ហើយជួយដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំអ្នកមួយផងកុំភ្លេចជួយ like បើសិនជាចូលចិត្តវីដេអូមួយនេះទេកុំភ្លេចជួយ share វីដេអូនេះដើម្បីចែករំលែកមិត្តភ័ក្តិដែលគាត់មិនធំបានដឹងអូខេ
năng ngày chẳng như mình tập năng tế xin lập ca chạy đấy và xin chị mình cũng học khó chứ lại ná à chia sẻ vì xin lập phong mai ông toàn đi phóng quét chụp nền video đại thoại.